សូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហើយជាពិសេសបងស្រីដែលតែងតែប្រើប្រាស់នៅទៅគៀបសក់ប្រភេទនេះហើយជារូបមិនថាប្រភេទនេះមិនថាប្រភេទផ្សេងទេវាតែងតែអត់ក្តៅណាហើយខ្លះទៀតមានភ្លើងចូលហើយក៏អត់ក្តៅដែរប៉ុន្តែទៅគៀបសក់នេះគឺអត់មានភ្លើងចូលទេបងប្អូនណាអត់មានភ្លើងចូលទេហើយក៏ខ្ញុំអត់ទាន់ដឹងថាវាខូចអីដែរហើយខ្ញុំនឹងធ្វើវីដេអូបង្ហាញប្រាប់បងប្អូននៅកំហូចវាហើយតើវាខូចអីហើយយើងនឹងចូលទៅមើលទាំងអស់គ្នាថាវានឹងខូចអីហើយរបៀបដោះរបស់វាអត់មានអីពិបាកទេមានទូរវិសតូចមួយទៅហើយយើងឆ្កឹះស្ទះវាចេញមកណាឆ្កឹះមកមកហៀងនេះមកហៀងទៀតសំខាងឆ្កឹះចេញមកហើយនឹងឃើញវិសមួយបន្ទាប់មកយើងមួវិសវាទៅបងប្អូនយើងមួវិសវាចេញមកហើយយើងចាក់ចេញមកផ្លិចបងប្អូនកុំឲ្យបាត់អស់នេះតែបាត់អស់មកដាក់វិញអត់ត្រូវហើយចាប់ហាយវាមកហើយមានសវាដកវាចេញតាមដំណើរហើយយើងមួវិសនេះទៀតបងប្អូនមួវិសនេះ2គ្រាប់ទៀតយកវិស2គ្រាប់នឹងចេញមកកុំឲ្យបាត់ជ្រុះបាត់ចាប់ហើយណ៎ឃើញកន្លែងខូចបាត់បងប្អូនឃើញទេនេះកន្លែងខូចរបស់វាបងប្អូនឃើញដាច់ខ្សែនេះគឺវាដាច់ខ្សែបងប្អូនដាច់ខ្សែទាំងអស់ហ្នឹងហើយដែលបណ្ដាឲ្យអត់មានភ្លើងចូលទេហើយប៉ុន្តែស៊ីលុយបាត់ហើយបងប្អូនស៊ីលុយងាយហើយបើសិនជាយើងជាម្ចាស់យើងចេះធ្វើខ្លួនឯងទៀតវាចំណេញទាំងពេលវេលាហើយចំណេញទាំងលុយឃើញទេហើយនេះខ្ញុំបង្ហាញឲ្យចំតែម្ដងអញ្ចឹងខ្ញុំមិនបាច់ចាំទៅដោះទាំងអស់នេះទេដោយសារខ្ញុំដោះមកខ្ញុំឃើញកំហូចវាស្រាច់បាត់ហើយបងប្អូនហ្នឹងហើយបងប្អូនឥឡូវនេះខ្ញុំក៏បានតកំហូចវាឃើញខ្ញុំក៏ធ្វើការតវាទៅវិញហើយបើសិនជាពុកម៉ែបងប្អូនដែលគាត់ដោះធ្វើខ្លួនឯងគាត់អត់មានបាមន់ផ្សារគាត់ទៅទិញខ្លួនគាត់ទៅហ្នឹងហើយគាត់ទៅទិញមកវាមានតាមតម្លៃមាន$3មាន$4មាន$5អញ្ចឹងសាច់តែគាត់ទិញទុកប្រើទេហើយបើខូចប៉ុណ្ណឹងយើងខ្ជិលចូលជាងយើងមានសម្ភារៈខ្លួនយើងទុកប្រើតែហើយខ្ញុំនឹងធ្វើការផ្សារចូលទៅវិញនេះបាទកងបាទវាងាយទេបងប្អូនវាខូចងាយទេវាមិនជាលំបាកទេការជាងបងប្អូនហើយគ្រាន់តែយើងផ្សារជាប់វាទៅវាដំណើរការវិញហើយផ្សារឲ្យជាប់វាមកហើយបើឃើញចិត្តដាច់thìយើងផ្សារថែមទៅកុំឃើញចិត្តដាច់ហើយអត់ផ្សារឲ្យគ្នាដើម្បីឲ្យគ្នាយកទៅប្រើបានយូរហ្នឹងហើយងាយរួចបាត់ហើយបងប្អូនហើយខ្ញុំនឹងធ្វើការរៀបចូលទៅវិញបងប្អូនដោយសារកំហុសវាឃើញខូចតែប៉ុណ្្នឹងទេជាងដាក់ឲ្យត្រូវតាមដំណើរវាមិនចង់ទេដាក់ចូលបងប្អូនមើលអត់តាន់ជាយាមមើលសាដើមយើងmua với phải chuột với nhá còn mua tôm á mua mà là mua kháng bấy mua tích tới mà từng đây là mồm và tọt mà tiết dương đạn được so với bằng bồn và cách đạn so với ăn như thế vì ăn tầm này cả từ đi so nắng tầm đạp vì dương cho trái thời trẻ bằng bồn tới tới mình lộn của mình cho bây dương tích đạn với chịu bạn so nắng dương trả vậy rồi so mấy đã du càng nhiều bằng này riêng đã cái lượt video bên đấy chọn từ đại với dân mua vì chỗ hay dân đặt xe về ban trầm trời một mình máu
ប៉ុណ្ណេះរួចរាល់បាត់ហើយបងប្អូនងាយងាយធ្វើលើខ្លួនឯងបានបងប្អូនហើយខ្ញុំនឹងធ្វើការតេស្តឲ្យមើលតើវាក្តៅក៏អត់បងប្អូនណាខ្ញុំនឹងតេស្តឲ្យមើលដាក់បងប្អូនបងប្អូននេះឃើញ load on អស់ហើយបងប្អូនអញ្ចឹងខ្ញុំចុចបើកវាបងប្អូនខ្ញុំចុចបើកវានេះបងប្អូន190អង្សាសេអញ្ចឹងកម្ដៅវាក្តៅលឿនមែនតើបងប្អូនខ្ញុំតេស្តខ្ញុំនឹងធ្វើការតេស្តថង់ឲ្យមើលគឺខ្ញុំមកមានសក់តេស្តឲ្យមើលបងប្អូនដាក់លអត់ឈីវបងប្អូនក្តៅលឿនមែនតើមានយើងមិនយកមកអត់ថង់ណានេះខ្ញុំបានធ្វើតេស្តមើលអញ្ចឹងគេកសក់នេះរួចរាល់អស់ហើយបងប្អូនណាមកបកទៀតមួយនឹងមកយកនឹងសូមអរគុណសូមជម្រាបលាពុកម៉ែបងប្អូនទាំងអស់គ្នា